មានដើមស្វាយមួយដើមនៅមុខផ្ទះហើយនិយាយពីថាផ្លែរណោករណែងតែម្ដងបងប្អូនអើយតែមួយដើមនេះហូបខ្ចីក៏បានហូបទុំក៏បានហើយបើថាផ្លែទុំដើមហូបមិនតាន់ទេបងប្អូនអើយឆ្លៀតឆ្នៃធ្វើនំធ្វើណែងអញ្ចឹងទៅឥឡូវថ្ងៃនេះមកឆ្នៃធ្វើតំណាប់ស្វាយទៀតហើយដល់រដូវកាលស្វាយហើយបើមិនធ្វើមិនកើតតំណាប់ស្វាយដែលខ្ញុំធ្វើថ្ងៃនេះគឺប្រើស្វាយទុំតែ4ផ្លែទេដោយសារស្វាយផ្ទះខ្ញុំគឺធំធំខ្លាំងហ្មងហើយក្បាលវីដេអូនេះគឺជាស្វាយដែលខ្ញុំបានហាលរយៈពេល4ថ្ងៃហ៎បងប្អូនខ្ញុំជឿថាបងប្អូនដែលនៅតាមស្រុកតាមភូមិដែលសម្បូរស្វាយដឹងតែគាត់ធ្វើហ្មងតំណាប់ស្វាយហ្នឹងហើយនិយាយពីវិធីធ្វើវាងាយងាយតែមែនតែនចឹងមានស្វាយទុំទុំចូលចូលបងប្អូនកុំយកចោលអីយើងឆ្នៃធ្វើតំណាប់ស្វាយទៅយើងអាចខ្លះសេទុកក្នុងទូទឹកកកបានរាប់ខែអូបើនៅផ្ទះយើងមានម៉ាស៊ីនក្លុកយើងប្រើម៉ាស៊ីនក្លុកដើម្បីក្លុកសាច់ស្វាយហ្នឹងមកហើយយើងយកវាមកច្រោះជាមួយនឹងកត្រងឬក៏ស្បៃមួយតង់ទៀតដើម្បីឲ្យស្វាយហ្នឹងវាអស់តសៃហើយនឹងវាម៉ត់ស្អាតល្អអញ្ចឹងបងប្អូនម៉ត់ឆឹងអញ្ចឹងហ្មងបន្ទាប់ពីនោះមកគឺយើងចាប់ផ្ដើមយកវាទៅដាក់កូរនៅលើភ្លើងហើយស្វាយខ្ញុំវាទុំផ្អែមស្រាប់ហើយអញ្ចឹងទៅខ្ញុំប្រើស្ករតែ2ស្លាបព្រាហើយនឹងអំបិលមួយចុបទេបើសិនជាបងប្អូនធ្វើស្វាយដែលពេលទុំទៅវារៀងជូរអែមនឹងបងប្អូនអាចថែមថយកម្រិតស្ករតាមនឹងទៀតអញ្ចឹងណាហើយយើងកូរវានៅលើភ្លើងដោយប្រើកម្រិតភ្លើងហ្នឹងទូចល្មមបានឯងបងប្អូនព្រោះកាលណាយើងបខំភ្លើងពេកគឺវាខ្លោចបាតហើយហើយយើងត្រូវកូរឲ្យជាប់ដៃបែបហ្នឹងហើយសូមបងប្អូនប្រយ័ត្នផងព្រោះស្វាយហ្នឹងខ្ទុះខ្លាំងហ្មងពេលដែលចាប់ដើមវាចាប់ដើមដាច់ទឹកគឺវាខ្ទុះខ្លាំងណាបងប្អូនអាចនឹងអាលាកដៃអាលាកអីក៏មានដែរចង់បងប្អូនប្រយ័ត្នផងហ្នឹងបន្តិចណាយើងបន្តកូរវារហូតទាល់តែស្វាយហ្នឹងវាដាច់ទឹកទើបបានយើងអាចយកវាទៅដាក់នៅលើថាសឬក៏នៅតាមស្រុកតាមភូមិគេប្រើស្លឹកចេកប៉ុន្តែដឹងហើយនៅស្រុកក្រុងយើងពិបាករកណារឿងស្លឹកចេកនេះមួយគឺថាធ្វើអីដែលវេខ្ចប់ស្លឹកចេកគឺលំបាកខ្លាំងហ្មងពិបាករកស្លឹកចេកយកមកខ្ចប់អញ្ចឹងខ្ញុំមានតែដាក់លើថាសហើយថាសខ្ញុំនេះគឺខ្ញុំមានទ្រាប់ជាមួយនឹងក្រដាស baking paper ទ្រាប់វាមួយតង់ទៀតបើបងប្អូនអត់មានទេបងប្អូនដាក់ផ្ទាល់ជាមួយនឹងថាសដែកនឹងក៏បានដាក់ថាសដែកក៏ធ្វើឲ្យឆាប់ស្ងួតដែរបងប្អូនដោយសារវាពេលដែលយើងហាលថ្ងៃទៅវាក្តៅពីបាតផងក្តៅពីលើផងអញ្ចឹងទៅឆាប់ស្ងួតហើយខ្ញុំធ្វើការគ្របជាមួយនឹងសំណាញ់ដើម្បីឲ្យវាមានអនាម័យជៀសវាងរុយឬក៏ធូលីវាមកទុំអញ្ចឹងណារយៈពេលដែលខ្ញុំហាល4ថ្ងៃដោយសារមេឃមិនអំណោយផលមួយថ្ងៃកាត់មួយថ្ងៃកោម្ដងក៏ភ្លៀងម្ដងក៏រាំងទៅអញ្ចឹងទៅអូសបន្លាយដល់4ថ្ងៃក៏ពិតគេហាលតែ2ថ្ងៃទេបើសិនជាថ្ងៃបបោអញ្ចឹងណាបងប្អូនចឹងនេះគឺជាសមិទ្ធផលតំណាប់ស្វាយរបស់ខ្ញុំនៅពេលដែលវាក្រៀមស្ងួតបែបនេះហើយខ្ញុំយកវាមកលមូបែបនេះបើបងប្អូនអត់ចង់លមូទេបងប្អូនកាត់ជាដុំទុំក៏បានតែខ្ញុំលមូអញ្ចឹងហើយពេលដែលយើងញ៉ាំយើងអាចពលាបានណាហើយតំណាប់ស្វាយនេះទៀតសោតណាបើគេធ្វើលក់នៅតាមផ្សារទំនើបគឺលក់ក្នុងតម្លៃថ្លៃណាបងប្អូនអើយឬក៏ជាគេហៅតំណែងនាំចេញណាគឺលក់ថ្លៃថ្លៃណាអញ្ចឹងយើងចេះធ្វើខ្លួនឯងគឺយើងធ្វើញ៉ាំនៅផ្ទះខ្លួនឯងទៅតរដូវកាលស្វាយហើយនេះយើងទុកបានយូរខែបងប្អូននឹកឃើញអីបើកទូទឹកកកយកមកដុំមកអង្គុយតេះតេះលេងអញ្ចឹងណាសូម្បីតែកូនខ្ញុំនេះក៏ចូលចិត្តដែរ ហើយឆ្ងាញ់អត់ នឹង កូនចូលចិត្តអត់ ចូលចិត្ត បើញ៉ាំមើលចោះញ៉ាំមើលវាជាតិមិន ចិត្ត ហើយចូលចិត្តដែរហ៎អត់ឈៀគ្នាមួយចឹងឈៀមួយឈៀមួយឈៀគ្នាមួយបងហើយឲ្យមេដៃមួយមក ដូចគូន good.